ហាណាំងអីលើសក់សប្រែខ្មៅចៅចៅកុំចង់សាអីនាំយាយដើរលេស្ដាប់លេងចំរៀងដនត្រីក្នុងខេត្តបីល្បីតាយាយតាខ្ទេចអស់ហើយសម័យដែលចូលសពបោសប្បាយខ្លាំងណាស់ខ្មែរទាំងក្មេងចាំយកច្បាំងសន្តិភាពជាត្រើយដីក៏បានថ្លៃយាយតាឡើងកូតដល់ហើយមើលចុះចៅអើយតាយាយប្រើរបស់ brand brand ពីមុនទៅវត្តប្រកបជីកង់ឬដើរសពថ្ងៃប្រសើរជីឡានម៉ូតូលយមែនស្រុករីចំរើនទាំងក្រុងទាំងខេត្តជាយដែនមានតែចូលសែនតាយាយសុខគ្រប់គ្រប់គ្នាថ្ងៃចុងសប្តាហ៍ទៅផ្សារទំនើបមិនក្ដៅខលទៅកូនចៅញាតិយាយក៏ឃើញមកគ្នាអរគុណសន្តិភាពនាំលៀបជូនកម្ពុជាតាយាយគ្រប់គ្នាសប្បាយរស់ជុំកូនចៅចុងសប្តាហ៍ទៅផ្សារទំនើបមិនក្ដៅឯខលទៅកូនចៅញាតិយាយក៏ឃើញមកគ្នាអរគុណសន្តិភាពនាំលៀបជូនកម្ពុជាតាយាយគ្រប់គ្នាសប្បាយរួមជុំកូនចៅ